ក្រោយពីទទួលបានព័ត៌មានថាអគារចាស់ទ្រុឌទ្រោមក្នុងវិទ្យាល័យព្រះបាទសូរ៉ាម្រិតដួលរលំអេដាមសុនសវណ្ណរិទ្ធបានដឹកនាំមន្ត្រីពាក់ព័ន្ធចុះពិនិត្យនិងធ្វើការណែនាំមួយចំនួនអេដាមអភិបាលខេត្តបានធ្វើការណែនាំផ្ដាំផ្ញើដល់ថ្នាក់ដឹកនាំសាលាលោកគ្រូអ្នកគ្រូវិទ្យាល័យព្រះបាទសូរ៉ាម្រិត
ត្រូវធ្វើយ៉ាងណាដឹកនាំសិស្សានុសិស្សបង្កើតជាពលកម្មក្នុងវិទ្យាល័យរុះរើអគារបាក់បែកចេញនិងរៀបចំបន្ទការសាលាដើម្បីរៀបចំគេថវិកាចាក់ដីសាងសង់ជាកន្លែងសម្រាប់សិស្សានុសិស្សអង្គុយញ៉ាំអាហារនៅពេលមករៀនក្នុងកន្លែងលក់ដូរត្រូវរៀបចំឲ្យមានអនាម័យបរិស្ថានល្អស្អាតដើម្បីសុខភាពរបស់សិស្សានុសិស្ស ស្នងការដ្ឋាននគរបាលខេត្តតាកែវត្រូវបានបង្កើតឡើងនេះឆ្នាំ1980ហើយជាបន្តបន្ទាប់ការអភិវឌ្ឍស្ថាប័ននៃស្នងការដ្ឋាននគរបាលខេត្តតាកែវចេះតែកើតមានឡើងពលគឺចាប់ពីអគារចាស់ផ្លាស់ប្តូរមកថ្មីតាមរយៈការរៀបចំកែលម្អតាមដំណាក់កាលនីមួយៗរហូតមកដល់ការអភិវឌ្ឍស្ទើរពុំគួរឲ្យជឿនាពេលបច្ចុប្បន្ននេះ ជាស្នងវឌ្ឍនភាពថ្មីថ្មីនៃស្នងការដ្ឋាននគរបាលខេត្តតាកែវក្រុមការដឹកនាំប្រកបដោយគតិបណ្ឌិតភាពឆ្លាតវៃការប៉ិនប្រសប់និងមឹងម៉ាត់ប្រកបដោយធម្មពលរបស់អាយុដំឌីឧត្តមសនីសន្តិបណ្ឌិតនេតសវឿនអគ្គស្នងការនគរបាលជាតិនិងការដឹកនាំជាបន្តបន្ទាប់រហូតមកដល់បច្ចុប្បន្នតាមរយៈនៃការឡើងកាន់តួនាទីរបស់អាយុដំសនីតូឈៀងផណ្ណារាជាស្នងការនៃស្នងការដ្ឋាននគរបាលខេត្តតាកែវបានខិតខំគ្មានថ្ងៃយប់ប្រលប់រាត្រីក
ក្នុងការបម្រើសេវាសាធារណៈជូនដល់ប្រជាពលរដ្ឋយ៉ាងណាមិញអគារសម្រាប់បំពេញការងាររដ្ឋបាលដ៏ល្អប្រណិត ត្រូវបានផុសរូបរាងឡើងចំកណ្ដាលបេះដូងនៃស្នងការដ្ឋាននគរបាលខេត្តតាកែវមានទំហំប្រមាណ 2023ហ្នឹងបានបញ្ចប់រួចរាល់ជាស្ថាពរនៅឆ្នាំ2023នេះចំពោះការអភិវឌ្ឍអង្គភាពបាទលោកបាទលោកស្រីបានអញ្ជើញមកបានឃើញស្រាប់ហើយបាទគឺថាការវិវត្តថ្មីនៃបាទសំណង់អគាររបស់អង្គភាពយើងគឺថាមានទី1គឺយើងបានកសាងអគារមួយខ្នងដែលមានកម្ពស់ 2 ជាន់បាទទំហំ 32ម៉ែត្រគុណនឹង 8ម៉ែត្រ ហើយស្មើនឹងដប់6បន្ទប់សម្រាប់នេះគឺសម្រាប់អគារសម្រាប់កងកម្លាំងអន្តរកម្មពិសេសគឺសម្រាប់គាត់ស្នាក់នៅជុំគ្នាបាទដើម្បីប្រមូលផ្ដុំកម្លាំងក៏ដូចជាហូបបាយរួមគ្នាបាទហើយទី2ទៀតគឺថាមានអគារមួយខ្នងស្គមស្កៃបាទដែលស្នងការឋានកោបាយើងមិនធ្លាប់មានបាទអញ្ចឹងគឺថាមានអគារកម្ពស់បាទគឺថារៀបជាឃើញគឺថា 2 ជាន់ប៉ុន្តែយើងរៀបជាក់ស្ដែងនេះគឺ 2 ជាន់កន្លះគឺថាមានទំហំ 30 ម៉ែត្រកន្លះគុណនឹង 25 ម៉ែត្រគឺ 9 បាទមានកម្ពស់ 2 ជាន់បានស្មើនឹង 25 បន្ទប់ហើយក៏យើងខ្ញុំក៏បានរៀបចំបាទកែលម្អដងទង្ជាតបាទឲ្យសមស្របទៅតាមបាទរចនាបថបាទជាតិយើងដែលរៀបជា កម្ពស់ឬដងទង្ជាតស្អាតបាទនឹងបានរៀបចំដាំដាំផ្កាលម្អជុំវិញហើយក៏បានចាក់សាបក៏ដូចជារៀបវ៉ាន់លូជុំវិញអាគារដែលយើងបានទើបបង្កើតថ្មីនេះបាទបានស្អាតបាទហើយការកសាងនិងអភិវឌ្ឍរបស់អាគារយើងអង្គភាពយើងទាំងបានមកនេះគឺជាអំណោយដ៏ថ្លៃថ្លារបស់អាដាមនីអាដាមស្នៃសន្តិមិត្តនេតវើតបាទអគ្គស្នងការកោបាជាតិ បាទនៅលោកជំទាវបាទសម្រាប់គណៈស្នងការយើងនេះនឹងការឡាយជំនាញមួយចំនួនបាទដែលមិនទាន់មានកន្លែងធ្វើការនៅគឺថាឥឡូវនេះគឺថាមានកន្លែងធ្វើការសំរុំមកដោយយោងតាមយើងអភិវឌ្ឍកសាងអាគារ 2 ខ្នងនេះបាទហើយទំនេះតាមអធិការក្រុងស្រុកនិងប៉ុស្តិ៍រដ្ឋបាលយើងបានណែនាំបាទឲ្យមានកន្លែងបាទកសាង
bên lại chỉ bên nào mình đã và để tạm lập tập tiếp chạy lại làm bị chia ca xong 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 lập thu ca rồi chia cái lại thì niệm đường chia phù hợp xem xây lại quạt một xong ăn ra cúng nâng bàn sắp sai lấy tu sắp và làm chiều viên bị chăm chia rồi bỏ nông ca than cổ và khai thác kéo nước nông phê phơi ca bỏ dương và chia riêng rồi ngày hãy để tạm ăn thì cá các bạn sắp sai nơi lấy sắp chia phù hợp tâm niệm đường nơi bên này chia phù hợp lúc trời ca ăn ra cúng đẹp quan nâng và bình đẳng xem xây như bỏ chia phù hợp លោកលោកស្រីត្រូវតែសេចក្តីគោរពព័ត៌មានជាតិរបស់ទូតជាតិកម្ពុជាដែលលោកលោកស្រីទៅបានទេសនានាពេលនេះចាប់តែប៉ុណ្ណេះជាបន្តសូមអញ្ជើញទេសនានៅព័ត៌មានអន្តរជាតិខណៈនេះនាងខ្ញុំរួមជាមួយនឹងក្រុមការងារសូមអរគុណសូមជម្រាបលា